មូលហេតុដែលអ្នកក្រកាន់តែក្រទៅហើយអ្នកមានកាន់តែមានឡើងគឺដោយសារអ្នកក្រនោះគាត់ល្ងង់ហើយគាត់មិនរៀនហើយគាត់អត់មានអត្តចរិតឬក៏អត់មានមារយាទសម្រាប់អ្នកក្រដែលឆ្លាតមានចិត្តគំនិតនិងមានអត្តចរិតមានមារយាទគេមិនមែនក្រកាន់តែក្រទេគឺគេអាចក្លាយទៅជាអ្នកមានដែរសម្រាប់អ្នកក្រដែលអត់មានចិត្តគំនិតនិងមារយាទត្រឹមត្រូវហើយមិនខិតខំប្រឹងប្រែងសិក្សារៀនសូត្រទៀតនោះគឺធ្វើឲ្យគេកាន់តែបាត់បង់ជំនឿចិត្តលើខ្លួនឯងគេគ្មានលទ្ធភាពក្នុងការចាប់យកឱកាសល្អល្អឬក៏ឱកាសធំធំមិនត្រឹមតែប៉ុណ្ណឹងស្ថានភាពនៃការវិវត្តរបស់ពិភពលោកក៏ដូចជាសង្គមកាន់តែរញច្រានធាក់គេថយក្រោយអញ្ចឹងកាន់តែធ្វើឲ្យគេបាត់បង់ឱកាសបាត់បង់ការជឿជាក់លើខ្លួនឯងបាត់បង់ការជឿទុកចិត្តពីអ្នកដទៃបាត់បង់លទ្ធភាពបាត់បង់ភាពចំណេញបាត់បង់សតិស្មារតីហើយក៏ក្លាយទៅជាក្រកាន់តែក្រទៅចំពោះមូលហេតុដែលអ្នកមានកាន់តែមានឡើងមិនមែនមានន័យថាទាំងអស់គ្នាសុទ្ធតែអញ្ចឹងទេអ្នកមានខ្លះក៏ក្រដែរអ្នកមានខ្លះក៏ធ្លាក់ខ្លួនក្រដែរប៉ុន្តែអ្នកមានដែលធ្លាក់ខ្លួនក្រនោះគឺដោយសារតែគាត់សបាយភ្លើតភ្លើនអត់ចេះទុកដាក់អត់ចេះចាត់ចែងអត់ចេះបង្កើតទ្រព្យសម្បត្តិអត់ចេះបង្កើតប្រភពប្រាក់ចំណូលដែលមានស្ថិរភាពនិងមិនចេះវាយតម្លៃបញ្ហាដែលកើតឡើងក្នុងសង្គមព្រមទាំងការផ្លាស់ប្ដូរនៃពិភពលោកសម្រាប់អ្នកមានដែលឆ្លាតវៃនិងអ្នកមានដែលមានប្រកបដោយសេចក្តីល្អត្រឹមត្រូវសុចរិតគេកាន់តែមានឱកាសគេកាន់តែមានប្រជាប្រិយភាពគេកាន់តែមានអ្នកដទៃជឿទុកចិត្តគេកាន់តែជឿទុកចិត្តលើខ្លួនឯងហើយគេកាន់តែរីកចម្រើនដោះដាលប្រាជ្ញាគ្មានដែនកំណត់អញ្ចឹងគេកាន់តែមានលទ្ធភាពនិងមានឱកាសក្នុងការតំណែងតំណងជាមួយនឹងទ្រព្យសម្បត្តិឬក៏ក្នុងការបង្កើតទ្រព្យសម្បត្តិកាន់តែធំកាន់តែច្រើនហើយគេឈានទៅរកការកសាងមូលដ្ឋាននៃទ្រព្យសម្បត្តិប្រកបដោយស្ថិរភាពទៀតផង